ិស្សនិតិ A គាត់មុនគឺគាត់មាន to do list របស់គាត់កម្មវិធីរបស់ថ្ងៃប្រចាំថ្ងៃរបស់គាត់អញ្ចឹងថាថ្ងៃហ្នឹងត្រូវធ្វើអីធ្វើម៉ោងម៉ាន់ម៉ោងម៉ាន់អញ្ចឹងអញ្ចឹងចំពោះបងអូនវិញមានអាសកម្មភាពយ៉ាងដូចគេហ្នឹងចំពោះខ្ញុំវិញខ្ញុំក៏ធ្លាប់សាកធ្វើការវិភាគតាមម៉ោងតាមអីនឹងដែរប៉ុន្តែខ្ញុំពេលខ្ញុំធ្វើទៅខ្ញុំអត់អាចធ្វើតាមវាបានទេដោយសារខ្ញុំអត់ធ្វើតាមវាមិនមកធ្វើតាមអញ្ចឹងដោយសារអីខ្ញុំអត់ដឹងដែរពេលដល់ម៉ោងទៅខ្ញុំខ្ជិលខ្ញុំអត់មានអារម្មណ៍ធ្វើតាមវាហ្មងតែពេលយូរយូរទៅក៏ខ្ញុំចាប់ដើមគិតថាអូខ្ញុំតរហោវិធីមួយថ្មីផ្សេងទៀតហើយដោយសារអីអត់អាចធ្វើចឹងបានទេអញ្ចឹងទៅយើងជឹងធ្វើអាការភាពហ្នឹងបែបផ្សេងពីគេទៀតធ្វើលក្ខណៈមិនទៅលក្ខណៈថ្ងៃហ្នឹងខ្ញុំគ្របឡើងពេលព្រឹកទៅខ្ញុំដាក់ to do list ហើយខ្ញុំដាក់មួយជួរយ៉ាងទៅតាមថ្ងៃដែលខ្ញុំត្នេខ្ញុំដាក់តិចគេប៉ុន្តែបើថ្ងៃណាដែលខ្ញុំគិតថាអីត្នេខ្ញុំដាក់តិចទៅមិនត្នេតែដាក់ច្រើនហ្នឹងហើយពេលថ្ងៃណាដែលខ្ញុំត្នេហ្នឹងខ្ញុំដាក់រៀងច្រើនខ្ញុំធ្វើថ្ងៃហ្នឹងទៅបើតែបងថ្ងៃណាខ្ញុំដឹងថាខ្ញុំគ្របមកថាថ្ងៃហ្នឹងរវល់ខ្ញុំដាក់បន្តិចគេអូពេលធ្វើមិនដឹងថាខ្លួនឯងថ្ងៃហ្នឹងរវល់ឬក៏ត្នេអឺដូចថ្ងៃហ្នឹងយើងមានផែនទៅណាមួយគ្រួសារឬក៏នៅសាលាមានកិច្ចការអីច្រើនអញ្ចឹងទៅយើងដឹងតាមហ្នឹងយើងដាក់តិចតាមហ្នឹងទៅចឹងណាអញ្ចឹងរងថ្ងៃអញ្ចឹងទៅចាសរសេររងថ្ងៃចាចំណាយពេលយូរអត់យើងសរសេរអាហ្នឹងអត់យូរទេគ្រូ3 នាទីអីហ្នឹង3នាទីហើយ